បាទជម្រាបសួរបងប្អូនអរគ្នាថ្ងៃនេះខ្ញុំសូមចែករំលែកអំពីវិធីការពារដំណាំស្រកានាគបាទហើយនិងដំណាំពោតប្រាំងអញ្ចឹងបងប្អូនដែលដាំស្រកានាគដាំពោតប្រាំងនោះប្រកាសជាដឹងហើយថាសត្រូវធំរបស់ស្រកានាគហើយនិងពោតប្រាំងនោះគឺសត្វសមោចបាទសមោចវាចូលចិត្តស៊ីថាបាទស្រកានាគហើយនិងពោតប្រាំងតែចេញផ្លែ បបរាំងជាផ្កាមកគឺវាមកជញ្ជក់មកស៊ីផ្កាខូចអស់ហើយដើមស្កានេះតែចេញមកខ្ចីខ្ចីមកគឺស៊ីខ្ទេចតែម្ដងអញ្ចឹងជិះវាប្រើគីមីប៉ះពាល់ដល់សុខភាពនោះខ្ញុំសូមបង្ហាញវិធីសាមញ្ញសាមញ្ញដែលខ្ញុំបានធ្វើហើយទទួលបានភាពជោគជ័យបាទអញ្ចឹងវិធីនោះគឺយើងប្រើសារធាតុផ្សំពីរមុខគឺផ្សំពីធម្មជាតិ គឺស្លឹកគ្រៃបាទស្លឹកគ្រៃហើយនិងស្លឹកល្ហុងស្លឹកគ្រៃនិងស្លឹកល្ហុងបើអត់ស្លឹកល្ហុងទេគឺប្រើស្លឹកស្ដៅបានអញ្ចឹងល្ហុងឬក៏បានស្ដៅក៏បានផ្សំជាមួយនឹងស្លឹកគ្រៃបាទយកទាំងគល់យកទាំងស្លឹកបាទអញ្ចឹងបរិមាណនោះគឺស្លឹកល្ហុង 2 កន្លះគីឡូទៅ1 គីឡូលាយជាមួយទឹក2 លីត្រស្លឹកគ្រៃប្រមាណ 3 ខាំបាទ ហើយសូមបញ្ជាក់ដែរថាលើសខ្វះហ្នឹងមិនបញ្ហាទេព្រោះវាជាថ្នាំធម្មជាតិអត់បញ្ហាទេបាទអញ្ចឹងនៅពេលដែលយើងលាយល្បាយហ្នឹងយើងដំគល់កើយើងដំវាទុទុហើយស្លឹកល្ហុងឬក៏ស្លឹកស្ដៅហ្នឹងចិញ្ច្រាំបាទចិញ្ច្រាំវាម៉ត់ទៅដាក់ក្នុងទឹកដាក់ក្នុងប៉ោតទៅត្រាំឲ្យយប់អញ្ចឹងបើត្រាំច្រើនយប់ស្លឹកល្ហុងហ្នឹងវាធំក្លិនណាវាធំក្លិនស្អុយ អញ្ចឹងយើងត្រាំតាមរយុបបានហើយអញ្ចឹងយើងត្រាំរយុបប្រក្លើងលាយល្បាយលាយល្បាយដែលយើងលាយហើយហ្នឹងបើបងប្អូនមានតំណាំតិចតួចលាយហ្នឹងបាញ់យកតែម្ដងតែបើបងប្អូនមានដាំច្រើនបាទមានចំការអញ្ចឹងយើងលាយបាទលាយសូលូសិនលាយបរិមាណអញ្ចឹងលាយជាមួយទឹក 5 លីត្រទៀតអញ្ចឹងដែលយើងលាយត្រាំហើយយកអាទឹកដែលយើង ត្រាំរយុបហ្នឹងលាយជាមួយទឹក 5 លីត្រឲ្យបានច្រើនដើម្បីបាញ់ទៅលើដំណាំយើងបាទហ្នឹងជាពួរអត់មានចំការធំធំអញ្ចឹងយើងធ្វើការបាញ់ពេលដែលបាញ់ហើយនោះបងប្អូនសង្កេតឃើញថាសមោចហ្នឹងវាអត់ទៅណាទេវាទៅខ្លះនៅខ្លះតែបងប្អូនមិនបារម្ភទេជាតិល្វីងជាតិហាងដែលចេញពីស្លឹកស្ដៅឬក៏ស្លឹកល្ហុងជាមួយគល់ក្រៃហ្នឹង វាធ្វើឲ្យសមោចហ្នឹងអត់ចូលចិត្តរសជាតិបាទអត់ចូលចិត្តរសជាតិដែលយើងបាញ់ទៅហ្នឹងអញ្ចឹងវានៅពេលដែលវាខំស៊ីហើយវាល្វីងវាអត់ចូលចិត្តវានឹងចេញឯងឯងបាទអញ្ចឹងបងប្អូនសង្កេតឃើញថាបន្ទាប់ពេលថ្ងៃស្អែកទៅថ្ងៃស្អែកទៅថ្ងៃហ្នឹងវានៅប៉ុន្តែចាប់ពេលថ្ងៃស្អែកទៅគឺវានឹងរត់ចេញឯងគឺវាអត់ស្លាប់ទេបាញ់ហ្នឹងវាអត់ងាប់ទេគឺវាចេញដោយសារតែវាអត់ចូលចិត្តរសជាតិហ្នឹងបាទ អញ្ចឹងខ្ញុំធ្វើបានជោគជ័យហើយសង្ឃឹមបងប្អូនធ្វើតាមនឹងទទួលបានភាពជោគជ័យដែរអញ្ចឹងមិនបាច់ប្រើថ្នាំគីមីនាំតែប៉ះពាល់សុខភាពទេបាទអញ្ចឹងសូមចែកចម្លែកវិធីងាយៗនេះដល់បងប្អូនកសិករយើងផងបាទសូមជម្រាបលាបាទបើមានច្បាប់មានខមមិនសូមខមមិនខាងក្រោមបាទ